ទៅភ្នំពេញពីស្ពាននេះទៅភ្នំពេញ26គីឡូហើយខាងស្ដាំដៃទៅកំពង់ធំសៀមរាបកំពង់ចាមបច្ចុប្បន្ននេះគឺថាស្អាតហើយអស់ហើយ